ាថ្ងៃណាក៏សូមអនុញ្ញាតសូមបាទអូពីកុមារពីស្លាញ់ណាបាទឥឡូវនេះមានមកថ្មីមកទៀតហើយបាទបងបាទប្រភេទ C X កាហ្វូលឆ្នាំ2023បាទសូមណោមបងមកអូស្នានៅទៀតប្រជុំទាំងមិនបងណាបាទបាទថ្មីមែនតើមកនេះបាទមកនេះថ្មីបាទសបងអង្គបណ្ដឹងថ្មីបាទថ្មីមែនតើមកនេះបាទមានអីនោះមានឆ្នាំហើយមានគុំវេហើយមកសេតតាមរងរបស់ខ្ញុំបាទបាទយកទៅអត់មានការតុបតែងអីទេគឺយកទៅប្រើតែម្ដងរបស់ខ្ញុំណាបាទបាទមានកាមេរ៉ាមកក្រោយអីហើយរត់ជាស្រេចផងដែរបាទណាអញ្ចឹងទទួលរបស់នេះគឺទឹកនឹងនាំចូលមកដល់ហើយនៅស្អាតទៀតប្រសាបងប្អូននៅប្រទេសកូរ៉េនោះគាត់ប្រើថៃអញ្ចឹងប្រើថៃហើយគាត់មានការតុបតែងបានខាងល្អទីខាងក្នុងឡាននេះបងប្អូនបាទចូលសម្រាប់បងប្អូនទស្សនានៅរូបភាពខាងក្នុងបាទគឺមានកាមេរ៉ាមុខក្រោយមានដងសម្រាប់បោះឡាយហើយមានប្រព័ន្ធ GPS អីមួយសេតតាមរងបាទរថយន្តនេះបងប្អូនបាទជាប្រភេទរថយន្ត Hard Full បាទថ្មីបាទគ្មានខុសទេបងប្អូនបាទបាទថ្មីក្នុងថ្មីក្រៅបាទថ្មីគ្រប់ប្លុកលេតាមរងបងប្អូនបាទហើយរថយន្តនេះគឺជាប្រភេទរថយន្តដឹកអ្នកដំណើរធុនមធ្យមបងប្អូនបាទតែមានសមាជិកចាប់ពី12អ្នកចូលមកខាងក្រោមគឺម៉េមតែម្ដងបងប្អូនណាបាទគឺអីគឺនៅស្អាតតែខាងតកុងហ្នឹងបងប្អូនហើយកន្លែងនេះយើងអាចដាក់ធ្នាក់បានបាទបាយកូនអីមកយើងដាក់លើនេះបានបងប្អូនអេមណាបាទអញ្ចឹងបងសូមណែនាំបងប្អូនទស្សនាលើម៉ាស៊ីនតិចបាទបាទជាជនទៅនឹងនាំចូលមកដល់បាន2ថ្ងៃនេះបងប្អូនបាទមិនដែលបងប្អូនបាទបានមកស៊ុំស្កាប់អស់ចង់ថាស្ដាប់បែបនេះយើងមកតាមសង្កត់គឺទីការដៅប្រព័ន្ធទីបូនបាទគឺខាងស៊ុំទី5បាទគឺអេមតែម្ដងបងប្អូនអេមមកអេមតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានម្ដងចង់បានរថយន្តថ្មីថ្មីយកទៅលក់បន្តឬក៏យកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏យកទៅធ្វើអាជីវកម្មបាទសូមលើកលែងជាមួយនៅឃ្លាំងទិញលក់រថយន្ត69បាទមានទីតាំងនៅបណ្ដោយផ្លូវ2004បាទខាងបងខ្លួនស្តុក30សេនទីរីប៉ារ៉ាម៉ែត្របាទបងប្អូនអាចតកតងបានតាមលេខទូរស័ព្ទនៅលើគេផ្សិនឬក៏ឆាតទូរគ្រិតតឬមួយក៏ចុចលីងខាងក្រោមដើម្បីតកតងតាមប្រព័ន្ធ Telegram ផងដែរខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពួកបងប្អូនអរគុណទៅដល់ Fanpage អរគុណទៅដល់អតិជនទាំងកាត់ថ្មីបាទតែងតែគ្រប់គ្រងមិនដាច់ពីមាត់ជាមួយនឹងឃ្លាំងទិញលក់រថយន្ត69បាទហើយចំពោះរថយន្តនេះផងដែរគឺហ្វ្រីជូននៅផ្លាកលេខគ្រប់ខាត់ក្រុងផងដែរហើយនឹងចំណាត់គ្រប់ឡានបោថ្មីផងដែរបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានម្ងចង់បានចំណាត់គ្រប់ឡានក៏អាចតាក់ទងបានជាមួយនឹងឃ្លាំងទិញលក់រថយន្ត69ផងដែរបាទហើយខ្ញុំបាទសូមគោរពអរគុណជូនពុកម៉ែបងប្អូនទទួលបាននូវសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងលក់ទាំងទិញជូនពររកការធ្វើដំណើរផ្សារទឹកថ្ងៃឬកបជីកម្មសូមជូនពរសុខភាពក្នុងការធ្វើដំណើរគ្រប់ទីទីកន្លែងរបស់ផងដែរបាទជាចុងក្រោយសូមជួយរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនឡងពីឃ្លាំងទិញលក់រថយន្ត69បាទសូមជូនពរឲ្យសុខភាពគ្រប់ទីកន្លែងរបស់ផងដែរបាទសូមពុកម៉ែបងប្អូនជួយឡាយជួយแชร์អ្នកមួយផងបាទសូមអរគុណ